មេរៀនទី70ការស្ដាប់បង្គាប់ដែលមានប្រេងតាំងផ្នែកខនីតិថ្នាក់សិក្សាព្រះគម្ពីរប្រចាំថ្ងៃសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីពេលនេះសូមចូលរួមធ្វើដំណើរពិនិត្យមើលព្រះគម្ពីរទាំងមូលចាប់ផ្ដើមពីកាន់លោកបាត់រហូតដល់កាន់វិវរណៈកម្មវិធីនេះជាចម្លើយទៅនឹងសេចក្តីត្រូវការនៃរូបកាយព្រះគ្រីស្ទនៅក្នុងប្រជាជាតិរបស់យើងកម្មវិធីរបស់យើងមានចាក់ផ្សាយជាទៀងទាត់តាមរលកធាតុអាកាសពេលវេលានិងម៉ោងដដែលសូមសិក្សាជាមួយយើងខ្ញុំដូចតទៅយើងបានបញ្ចប់មេរៀនមុនរបស់យើងដោយមើលពីគំរូដ៏អស្ចារ្យរបស់ដាវីតដែលជាក្មេងកងវិលឈាមនៅពេលយើងបានជួបជាលើកដំបូងប៉ុន្តែបានក្លាយជាស្ដេចទី2និងជាស្ដេចដ៏ល្អបំផុតរបស់អ៊ីស្រាអែលគួរឲ្យចាប់អារម្មណ៍ណាស់ដែលសង្កេតឃើញថាមានអ្នកដឹកនាំដ៏អស្ចារ្យជាច្រើននៅក្នុងព្រះគម្ពីរដូចជាម៉ូសេនិងដាវីតជាអ្នកកងវិលឈាមក្នុងភាពជាអ្នកកងវិលគេបានរៀនអំពីគោលការណ៍នៃភាពជាអ្នកដឹកនាំដែលធ្វើឲ្យគេក្លាយជាអ្នកដឹកនាំដ៏អស្ចារ្យដាវីតបានរៀនជាច្រើននៅក្នុងភាពជាអ្នកកងវិលប៉ុន្តែឱកាសល្អលើកដំបូងរបស់លោកដោយព្រោះលោកជាអ្នកចេះលេងភ្លេងដូចគ្នានៅក្នុងស្រុករបស់យើងបើមានអ្នកណាដែលមានអំណោយទានលេងភ្លេងឱកាសល្អតែងបើកទ្វារចំហសម្រាប់អ្នកនោះជានិច្ចសម្បីតែកូនកូនរបស់ខ្ញុំគេមិនសូវបានរៀនសូត្រជ្រៅជ្រះប៉ុន្មានផងតែដោយគេមានអំណោយទានលេងភ្លេងខ្ញុំពិនិត្យឃើញថាឱកាសល្អហាក់ដូចជាមានសម្រាប់គេដោយសារអំណោយទាននេះលោកគ្រូម្នាក់របស់ខ្ញុំលោកហើយនឹងកូនកូនរបស់លោកសុទ្ធសឹងត្រូវបានបណ្ដុះនៅក្នុងវិស័យតន្ត្រីនេះនៅក្នុងក្រុមជំនុំប្រទេសខ្មែរយើងការថ្វាយបង្គំដោយដូតតន្ត្រីព្រះវិហាររបស់លោកឈានមុខជាងគេបំផុតខាងផ្នែកដូតតន្ត្រីនេះហើយពេលខ្លះក្រុមរបស់លោកបានសម្ដែងចំពោះមុខព្រះមហាក្សត្រនិងក្នុងពិធីការធំធំជាលក្ខណៈជាតិនិងអន្តរជាតិទៀតផងដូចគ្នានេះដាវីតទទួលបាននៅឱកាសល្អដ៏ធំលើកទី1របស់លោកដោយព្រោះដាវីតជាអ្នកចេះលេងសុងនៅពេលបុកលើកលក្ខណៈរបស់សូលបានធ្លាក់ចុះសូលបានជួបប្រទះការធ្លាក់ទឹកចិត្តវង្វេងស្មារតីអារម្មណ៍វិលវល់ហើយគ្រប់ទាំងរុកសញ្ញានៃអ្វីដែលយើងហៅសពថ្ងៃនេះថាលប់ពិតមែនដាវីតប្រើភ្លេងដើម្បីដេញអារម្មណ៍ដ៏ឆ្កួតនោះចេញពីស្ដាច់សពថ្ងៃនេះគេហៅការនេះថាវិធីព្យាបាលជំងឺដោយដូតន្ត្រីពិតប្រាកដតន្ត្រីពិតប្រាកដជាជួយលោកអ្នកប្រសិនបើលោកអ្នកមានការវិលវល់នៅក្នុងគំនិតអ្នកប្រាជ្ញខាងព្រះគម្ពីរដ៏អស្ចារ្យម្នាក់ឈ្មោះបណ្ឌិត Martin Lloyd Jones មានប្រសាសន៍ទៅកាន់គ្រូអធិប្បាយមួយក្រុមថាការដំបូងដែលលោកបានធ្វើជារៀងរាល់ថ្ងៃគឺស្ដាប់តន្ត្រី Mozart យើងស្មានថាលោកនឹងប្រាប់យើងថាលោកអធិដ្ឋាន3ម៉ោងក្នុងពេលព្រឹកព្រលឹមលោកចាក់តន្ត្រី Mozart នៅក្នុងម៉ាស៊ីនច្រៀងរបស់លោកនៅពេលព្រឹកពន្យការីក្មេងម្នាក់បានសួរលោកថាហេតុអ្វីបានជាលោកមិនចាក់ភ្លេង Bach បណ្ឌិត Jones ឆ្លើយថាអូ Bach ខ្លាំងសម្រាប់ការថ្វាយបង្គំព្រះប៉ុន្តែតន្ត្រី Mozart ជួយឲ្យគំនិតរបស់ខ្ញុំបានធូរស្បើយការស្ដាប់ដូតន្ត្រី Mozart នោះធ្វើឲ្យគំនិតរបស់លោកអ្នកមានសុខភាពល្អអរគុណព្រះជាម្ចាស់តន្ត្រីនៅក្នុងសង្គមគ្រីស្ទបរិស័ទនៅក្នុងប្រទេសយើងសប្តាហ៍នេះមានការលូតលាស់ខ្លាំងណាស់ខ្ញុំចូលចិត្តហើយស្រឡាញ់តន្ត្រីណាស់ហើយខ្ញុំរកឃើញថានោះជាការពិតជាក់ស្ដែងពេលខ្ញុំស្ដាប់ភ្លេងនោះធ្វើឲ្យខ្ញុំបានធូរស្បើយគំនិតមែនប្រសិនបើលោកអ្នកមានបញ្ហាហើយលោកអ្នកបានស្ដាប់ភ្លេងនោះភាពអាប់អួររបស់លោកអ្នកនឹងរសាយទៅជាមិនខានជាក់ស្ដែងភ្លេងទាំងនោះចេញពីតន្ត្រីព្យាបាលរោគនៅក្នុងជំនាន់របស់ដាវីតនៅពេលដាវីតលេងសុងរបស់លោកទំនងជាច្រៀងទំនុកដំកើងដែលលោកបាននិពន្ធតាមរយៈទំនុកទាំងនោះដាវីតបាននាំស្ដេចចេញពីអារម្មណ៍វិលវល់របស់ទ្រង់ជំហានដំបូងរបស់ដាវីតឆ្ពោះទៅរកឧត្តមភាពគឺដោយព្រោះអំណោយទានរបស់លោកជាអ្នកលេងភ្លេងចូលពិចារណាមើលពីដាវីតជាតន្ត្រីករពេលលោកអ្នកពិចារណាពីវិភាគទានរបស់ដាវីតចំពោះកិច្ចការរបស់ព្រះជាម្ចាស់លោកម៉ូសេបានបង្រៀនយើងពីរបៀបថ្វាយបង្គំប៉ុន្តែដាវីតបាននាំដូតន្ត្រីចូលមកក្នុងការថ្វាយបង្គំគឺដាវីតដែលបានតាំងឲ្យមានពួកលេវី 4,000 នាក់សម្រាប់កាន់ឧបករណ៍ភ្លេងប្រគំសរសើរព្រះម្ចាស់ការនោះត្រូវបានចែងនៅក្នុងកាន់របាក្សត្រទី1ចំពុក23គឺជាព្រះបាទដាវីតដែលបានមានបន្ទូលថាយើងអាចចូលមកចំពោះព្រះវត្តមានរបស់ព្រះដោយបទចម្រៀងពន្យកិច្ចដូតតន្ត្រីគឺជាការអស្ចារ្យមួយដ៏ធំតើលោកអ្នកសង្កេតឃើញថានៅពេលមនុស្សដូចជាលោកប៊ីលីក្រាហាំចំណាយប្រាក់រាប់លានដុល្លារដើម្បីចាក់ផ្សាយបុណ្យប្រកាសដំណឹងល្អរបស់លោកតាមទូរទស្សន៍ហើយកម្មវិធីពាក់កណ្ដាលនៃកម្មវិធីរបស់លោក
គឺជាដូតតន្ត្រីឬទេនោះគឺដោយព្រោះព្រះរាជសារពាក់កណ្ដាលចូលមកតាមរយៈបទភ្លេងព្រះជាម្ចាស់មានបន្ទូលតាមរយៈពន្ធកិច្ចដូតតន្ត្រីខ្ញុំជឿថាដាវីតបាននាំដូតតន្ត្រីនិងព្រះបន្ទូលរបស់ព្រះរួមគ្នាហើយអភិសេកជាមួយគ្នាជារៀងរហូតចំណុចសំខាន់មួយទៀតនៃជីវិតរបស់ដាវីតគឺដាវីតជាអ្នកចម្បាំងមនុស្សជាច្រើនជួបដាវីតក្នុងព្រះគម្ពីរដំបូងគឺពេលគេអានរឿងដាវីតសម្លាប់កូលីយ៉ាតខ្ញុំចូលចិត្តរឿងដាវីតនិងកូលីយ៉ាតណាស់យើងរាល់គ្នាជាច្រើនសុទ្ធតែត្រូវបានបង្រៀនរឿងនោះនៅក្នុងថ្នាក់ថ្ងៃអាទិត្យតើលោកអ្នកបានសង្កេតមើលដោយយកចិត្តទុកដាក់អ្វីដែលដាវីតបាននិយាយទៅកាន់កូលីយ៉ាតនៅពេលដែលលោកប្រយុទ្ធជាមួយកូលីយ៉ាតឬទេខ្ញុំគិតថានេះជាការសំខាន់អំពីរឿងនោះនៅក្នុងសាមយូអែលទី1ជំពូក17ខ45ដាវីតបាននិយាយទៅកាន់កូលីយ៉ាតថាឯងកាន់ដាវកាន់លំពែងនិងស្នងមកវាយអញរីឯអញវិញអញមកឯឯងក្នុងនាមនៃព្រះម្ចាស់នៃពិភពលោកទាំងមូលជាព្រះនៃពលទ័ពអ៊ីស្រាអែលដែលឯងបានបំបាក់មុខថ្ងៃនេះព្រះម្ចាស់ប្រគល់ឯងមកក្នុងកណ្ដាប់ដៃអញអញនឹងប្រហារឯងព្រមទាំងកាត់កឯងទៀតផងដូច្នេះប្រជាជនទាំងអស់នៅលើផែនដីនឹងដឹងថាអ៊ីស្រាអែលមានព្រះជាម្ចាស់ជួយការពារសហគមន៍នៃជនជាតិអ៊ីស្រាអែលទាំងមូលនឹងដឹងថាព្រះម្ចាស់ប្រទានឲ្យយើងមានជ័យជំនះពុំមែនឲ្យដាវឬលំពែងទេត្បិតព្រះម្ចាស់ច្បាំងជំនួសយើងព្រះអង្គនឹងប្រគល់ពួកឯងមកក្នុងកណ្ដាប់ដៃរបស់ពួកយើងសម្រាប់ក្មេងប្រុសដែលនិយាយពាក្យនេះទៅកាន់មនុស្សយៈដ៏ធំនេះមិនមែនធម្មតាឡើយខ្ញុំជឿថាលោកអ្នកប្រហែលជាចាំរឿងនោះកងទ័ពរបស់អ៊ីស្រាអែលនិងកងទ័ពភីលីស្ទីនបានប្រឈមមុខដាក់គ្នាប៉ុន្តែគេបានសម្រេចចិត្តជ្រើសដៃគូប្រយុទ្ធតទួម្នាក់ទល់ម្នាក់កូលីយ៉ាតជាកងទ័ពមិត្តធំរបស់ភីលីស្ទីនបានចេញមកជារៀងរាល់ព្រឹកហើយចំអកមើលងាយជាប្រមាថដល់កងទ័ពអ៊ីស្រាអែលឪពុករបស់ដាវីតបានចាត់ដាវីតឲ្យយកអាហារទៅឲ្យពួកបងបងរបស់លោកក្មេងដាវីតបានជួបជាមួយកូលីយ៉ាតដែលបានចេញមកនៅវេលាព្រឹកមួយដាវីតមានការអស្ចារ្យក្នុងចិត្តចំពោះសម្ដីរបស់កូលីយ៉ាតដោយព្រោះមនុស្សមានយៈនេះបានប្រមាថដល់ព្រះនាមព្រះអម្ចាស់ក្មេងដាវីតបានស្គាល់ដោយបទពិសោធន៍ថាព្រះជាម្ចាស់របស់លោកប្រទានឲ្យលោកមានអំណាចអាចសម្លាប់សឹងនិងខ្លាឃ្មុំបានដូច្នេះដាវីតនិយាយថាវាកំពុងតែប្រហើនចំពោះព្រះជាម្ចាស់ហើយទេតើតើជនជាតិភីលីស្ទីនជាសះមិនកាត់ស្បែកនេះជានរណាបានជាហ៊ានបំបាក់មុខពលទ័ពរបស់ព្រះជាម្ចាស់ដែលមានប្រជជនគង់នៅដូច្នេះដាវីតបានធ្វើឲ្យបងបងរបស់លោកខឹងព្រោះគេទាំងអស់គ្នាភ័យខ្លាចមិនហ៊ានប្រយុទ្ធជាមួយនឹងមនុស្សយក្សនោះដាវីតបានសួរសំណួរមួយនៅក្នុងឱកាសនោះសំណួររបស់លោកគឺតើខ្ញុំមានធ្វើអ្វីខុសតើគ្មានជំនួយទេឬតើបងបងភ្លេចជំនួយហើយឬជំនួយនោះគឺព្រះជាម្ចាស់ហើយចំបាំងនេះគឺជារបស់ព្រះអម្ចាស់ទេតើនោះជាសម្ដីដ៏អស្ចារ្យរបស់ដាវីតលោកជឿថាចំបាំងនោះគឺជារបស់ព្រះអម្ចាស់មានន័យថាមិនមែនខ្ញុំប៉ុន្តែគឺទ្រង់វិញហើយទ្រង់គង់ជាមួយខ្ញុំខ្ញុំមិនអាចធ្វើបានទេប៉ុន្តែទ្រង់អាចធ្វើបានហើយទ្រង់គង់ជាមួយខ្ញុំដាវីតជឿយ៉ាងនោះដាវីតបានចេញទៅព្រមទាំងបញ្ជាក់ពីការនោះនៅពេលដែលលោកបានចេញទៅប្រយុទ្ធជាមួយកូលីយ៉ាតនៅពេលដាវីតចេញទៅប្រយុទ្ធជាមួយកូលីយ៉ាតហើយនិយាយការទាំងនោះទៅកាន់វាស្ដេចហើយនឹងមេទ័ពតាមឃ្លាំមើលរុចសូលបានបែរទៅឲ្យមេទ័ពឈ្មោះអប៊ីណើហើយសួរថាអប៊ីណើតើក្មេងនោះជាកូនអ្នកណាមេទ័ពនោះតបវិញថាព្រះករុណាថ្លៃពិសេសទូលបង្គំមិនដឹងតល់តែសោះស្ដេចបញ្ជាថាសូមលោកសាក់សួរមើលយុវជននោះជាកូនរបស់អ្នកណាដូច្នេះលោកអប៊ីណើបានចេញទៅសាក់សួរប៉ុន្តែពេលនោះដាវីតបានដើរចូលមកទាំងដៃកាន់ក្បាលជនមៀតយៈនោះចូលមកចំពោះស្ដេចនៅពេលដាវីតបានចូលមកចំពោះស្ដេចស្ដេចមានរាជអង្ការសួរថាអ្នកកំឡោះអើយតើអ្នកជាកូនអ្នកណាដាវីតទូលតបថាទូលបង្គំជាកូនរបស់លោកអ៊ីសាយជាអ្នកបម្រើរបស់ព្រះករុណានៅភូមិបេតលេហឹមព្រះបាទសាឡូមោនមានបន្ទូលថាឪពុកនិងកូនដូចជាធ្នូនិងព្រួញចំណាយនៃការបាញ់និងទឹះដៅដែលព្រួញត្រូវបានបាញ់ចេញអាស្រ័យដោយកម្លាំងធ្នូដែលបាញ់អ្វីដែលសាឡូមោនបានបញ្យល់បង្ហាញនោះគឺថាការដែលបាញ់ចេញនិងទឹះដៅដែលកូនកូនរបស់យើងចេញទៅក្នុងសង្គមមនុស្សនៅក្នុងលោកីយ៍នេះអាស្រ័យលើគ្រួសារដែលនឹងអប់រំបញ្ចេញពួកគេនៅពេលដែលស្ដេចនឹងមានទបមើលទៅកាន់ឈុតនោះនៅថ្ងៃនោះព្រះបាទសូលមានបន្ទូលនៅអ្វីដែលយើងអាចនិយាយបានយ៉ាងនេះថានោះជាព្រួយដ៏ល្អណាស់ណោយើងចង់ជួបធ្នូដែលបានបាញ់ព្រួយនោះចេញតើធ្នូនោះយ៉ាងណាទៅយើងចង់ជួបឪពុកដែលបានអប់រំកូនដូចជាដាវីតនេះលោកអ៊ីសាយដែលជាឪពុកមិនត្រឹមតែចិញ្ចឹមជាមប៉ុណ្ណោះទេលោកអ៊ីសាយបានចិញ្ចឹមនិងអប់រំកូនយ៉ាងល្អដោយដែលយើងបានឃើញដាវីតនេះគឺជារបៀប
ដែលស្ដេចចង់ដឹងនៅថ្ងៃនោះដាវីតក៏បានខ្លាយទៅជាមេទ័ពដ៏ធំអស្ចារ្យម្នាក់ផងដែរក្នុងភាពជាមេទ័ពដាវីតមានឥទ្ធិពលយ៉ាងខ្លាំងអំណោយទានរបស់មនុស្សខ្លះមានឥទ្ធិពលលើមនុស្សគេមានអំណោយទានជាអ្នកដឹកនាំមនុស្សដាវីតពិតជាមានអំណោយទាននោះមែនរឿងដែលខ្ញុំពេញចិត្តជាងគេមួយដែលពន្យល់បង្ហាញពីឥទ្ធិពលរបស់លោកលើមនុស្សសម្រាប់ទីនេះនៅក្នុងសាមយូអែលហើយរឿងនេះត្រូវបានបញ្ជាក់ឡើងវិញម្ដងទៀតនៅក្នុងកាន់របស់ក្សត្រយើងអានឃើញពួកភីលីស្ទីនបានចាប់យកក្រុងបេតលេហឹមដែលជាស្រុកកំណើតរបស់ដាវីតថ្ងៃមួយនៅពេលដាវីតនិងមនុស្សរបស់លោកបានរត់គេចទៅពួននៅក្នុងរូងភ្នំដាវីតបាននិយាយថាតើនរណាអាចដងទឹកពីអណ្ដូងនៅមាត់ទ្វារភូមិបេតលេហឹមមកឲ្យយើងបានទៅអេះមានមនុស្ស3នាក់ក្នុងចំណោមមនុស្ស30នាក់របស់លោកបានដឹងពីការគិតរបស់ដាវីតមនុស្ស3រូបដ៏អង្អាចរបស់លោកសម្រុកចូលទៅក្នុងទីតាំងទ័ពរបស់ពួកភីលីស្ទីនហើយដងទឹកពីអណ្ដូងនៅមាត់ទ្វារភូមិបេតលេហឹមយកមកថ្វាយព្រះបាទដាវីតប៉ុន្តែដាវីតមិនព្រមទទួលទានទេទ្រង់យកទឹកនោះជ្រួចលើដីថ្វាយព្រះម្ចាស់វិញដាវីតពោលថាខ្ញុំមិនស័ក្តិសមនឹងទទួលទានទឹកនេះទេត្បិតទឹកនេះជាឈាមរបស់អ្នករាល់គ្នាដែលបានប្រថុយជីវិតឥឡូវនេះតើដាវីតជាអ្នកមានឥទ្ធិពលលើមនុស្សឬទេអ្នកដឹកនាំត្រូវបានឲ្យនិយមន័យថាជាមនុស្សម្នាក់ដែលមានគេដើរតាមដាវីតពិតជាអ្នកដឹកនាំមួយរូបពេលលោកអ្នកពិនិត្យមើលពីឥទ្ធិពលរបស់លោកនៅពេលលោកអ្នកសង្កេតមើលពីជីវិតរបស់ដាវីតសូមធ្វើការកត់ចំណាំពីសម្ព័ន្ធភាពរវាងដាវីតនិងយូណាថានជាបុត្រារបស់ព្រះបាទសូលខ្ញុំគិតថានេះគឺជាគំរូមិត្តភាពដ៏ល្អមួយដែលយើងរកឃើញនៅក្នុងកានប្រវត្តិសាស្ត្រអក្សរសាស្ត្រនេះនៅពេលដាវីតបានលើពាក្យថាយូណាថានត្រូវបានគេសម្លាប់ដាវីតបានពោលថាខ្ញុំយំដោយព្រោះអ្នកយូណាថានខ្ញុំស្រឡាញ់អ្នកណាស់ហើយសេចក្តីស្រឡាញ់របស់អ្នកសម្រាប់ខ្ញុំក៏ធំជាងសេចក្តីស្នេហាចំពោះស្ត្រីទៅទៀតមិត្តភាពរបស់បុរសនិងបុរសនិងមិត្តភាពរវាងស្ត្រីនិងស្ត្រីជាការប្រពៃណាស់មិត្តភាពនិងសេចក្តីស្រឡាញ់ដែលដាវីតនិងយូណាថានចែករំលែកទុកគ្នាទៅវិញទៅមកជាគំរូមួយដ៏ល្អរបៀបដែលព្រះជាម្ចាស់បានភ្ជាប់ចិត្តរបស់គេបញ្ចូលគ្នាជាការប្រសើរក្រៃលែងក្នុងបទពិសោធន៍របស់ខ្ញុំនៅពេលដែលព្រះជាម្ចាស់តាក់តែងអ្វីមួយដែលល្អនៅក្នុងជីវិតនេះអរិយព្យាយាមបំភ័យយើងឲ្យចេញពីអ្វីដែលព្រះជាម្ចាស់ចង់បានព្រះជាម្ចាស់ចង់ឲ្យយើងមានមិត្តភាពដ៏ជ្រាលជ្រៅមិត្តភាពដែលដាវីតមានជាមួយយូណាថានហើយជាមួយនឹងមនុស្សរបស់លោកគឺជាគំរូដ៏ប្រពៃសម្រាប់យើងយើងគួរសង្កេតមើលផងដែរថាដាវីតជាអ្នករត់ពួនក្នុងរូងបទពិសោធន៍របស់ដាវីតជាអ្នករត់ពួននៅក្នុងរូងភ្នំគឺជាអំឡុងពេលនៃជីវិតរបស់លោកដែលព្រះជាម្ចាស់បានរៀបចំសម្រាប់ពន្ធកិច្ចដ៏ធំដែលលោកត្រូវទទួលនៅពេលខាងមុខទំនុកដំកើងរបស់ដាវីតជាច្រើនត្រូវបានសរសេរឡើងនៅពេលដែលលោកកំពុងពួនសំងំនៅក្នុងរូងភ្នំនៅក្នុងសាមយូអែលទី2ចំពុក7លោកអ្នកគួរសង្កេតមើលផងដែរពីអ្វីដែលបទគម្ពីរបានចែងពីរាជដ៏ឋិតថេរជានិច្ចរបស់ដាវីតសរុបមកពេលលោកអ្នកអានសាមយូអែលទី1ជួសង្កេតមើលដោយយកចិត្តទុកដាក់អំពីចំណុចសំខាន់2គឺទី1ផ្ដោតទៅលើគំនិតនៃព្រះរាជរបស់ព្រះនោះគឺជាស្ដីពិតដ៏មានសារៈសំខាន់បំផុតដែលយើងរៀននៅក្នុងសាមយូអែលទី1បន្ទាប់មកចូលយកចិត្តទុកដាក់ទៅលើតួអង្គសាមយូអែលនិងដាវីតសាមយូអែលគឺជាគំរូមួយដ៏អស្ចារ្យបន្ទាប់មកចូលយកចិត្តទុកដាក់លើសូលព្រោះជីវិតរបស់សូលគឺជាការព្រមានដ៏គួរឲ្យស្ញែងបន្ទាប់មកទៀតជាពិសេសចូលយកចិត្តទុកដាក់ទៅលើតួអង្គដាវីតនៅក្នុងពាក្យកណ្ដាលនៃសាមយូអែលទី1ផ្នែកខាងចុងនិងពាក្យពេញនៅក្នុងសាមយូអែលទី2ដាវីតគឺជាគំរូមួយដ៏អស្ចារ្យព្រោះទ្រង់ជាមនុស្សដែលត្រូវនឹងព្រះហឫទ័យរបស់ព្រះដែលធ្វើអ្វីៗទាំងអស់ទៅតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់យើងគ្រប់គ្នាគួរស្វែងរកព្រះហឫទ័យរបស់ព្រះហើយប្រាថ្នាធ្វើអ្វីៗទៅតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់ចុះខ្ញុំសង្ឃឹមថាមេរៀនរបស់យើងនឹងបានជាប្រពោសម្រាប់លោកអ្នកសូមព្រះជាម្ចាស់ប្រទានពរអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកសម្រាប់ព័ត៌មានបន្ថែមសូមទាក់ទងជាមួយយើងខ្ញុំតាមទូរស័ព្ទលេខ012 70 34 54ឬការក្នុងសម្បុតដាក់ថានីតិថ្នាក់សិក្សាព្រះគម្ពីរប្រចាំថ្ងៃប្រអប់សម្បុតលេខ2581ភ្នំពេញ3កម្ពុជាយើងខ្ញុំនឹងផ្ដល់ជូននៅសៀវភៅមេរៀនបន្ថែមដែលឥតគិតថ្លៃសម្រាប់ជាជំនួយដល់ការយល់ដឹងរបស់លោកអ្នកសូមកុំខាននឹងចូលរួមស្ដាប់កម្មវិធីរបស់យើងខ្ញុំឲ្យបានទៀងទាត់សូមជម្រាបលា